ចូលរត់ណាស់ធម្មតាជិះលេងមិនស្អីបានចោះមួយទឹកតែលើកនេះមកបានមួយទឹកនេះស្វាគមន៍ទៀតមនុស្សគេអត់ចងវាជិះលេងវាមានតាមអានេះចេញគេជីចេញទៅវាចេញតាមហ្មងនេះបាទចេញតាមរត់តាមលោទៅវាពេកបើចង់ស្អាតបើតាពីមកចាំបាត់មកនៅវាទេវាបងដាក់ខំយកមកវាមកវាបាទចែកឲ្យទៅបាទឡើយវារបស់តង់បានលើកទី1របស់ខ្ញុំខ្ញុំមកហើយតាតែវាចិត្តពេកទៅចឹងយកណៃចាប់ម្ដងលេងទឹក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 ទ